ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសវិលមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានកំសាន្តមួយដែលមានចំណងជើងថាទូកាភ្ញាក់ផ្អើលជាខ្លាំងក្រោយតារា TikTok ម្នាក់មានមុខមាត់ស្រដៀងនឹងកំពូលតារាចម្រៀងអោកសុគន្ធកញ្ញាចាសថ្មីថ្មីនេះដែរមានការភ្ញាក់ផ្អើលជាខ្លាំងដោយនារីវ័យក្មេងម្នាក់កំពុងតែទទួលបានការភ្ញាក់ផ្អើលនៅក្នុងបណ្ដាញសង្គម Facebookនឹង TikTok ជាមួយនឹងមុខមាត់ស្រដៀងរបស់នាងទៅនឹងកម្ពុជាតារាចម្រៀងអោកសុគន្ធកញ្ញាបេះដាក់ចាចឹងណាមិញនៅក្នុងនោះដែរក៏មានវីដេអូមួយចំនួនបានធ្វើការប្រៀបធៀបមុខមាត់របស់នាងជាមួយនឹងតារាចម្រៀងស្រីកញ្ញាដោយពេលដែលស្រីស្អាតរូបនេះសើចឬងាកមើលពីចំហៀងពិតជាស្រដៀងនឹងកញ្ញាណាស់ជាមួយគ្នានោះដែររូបនាងក៏មិនដឹងចាត្រូវបានគេស្គាល់ឈ្មោះនោះដែរចាគ្រាន់តែដឹងថារូបនាងជាแฟนរបស់អ្នកនាងសុគន្ធកញ្ញាអរិយ្យពេលយូរឆ្នាំណាស់មកហើយដែលឡែកក៏មានពាក្យចចាមរាមួយចំនួនបានកាត់ឡើងផងដែរដែលនិយាយពីកញ្ញារូបស្រស់ថារូបនាងបានធ្វើការវះកាត់កែសម្ផស្សចាតាមអាយដលរបស់ខ្លួនប៉ុន្តែក្រោយពីដឹងដំណឹងបែបនេះរួចរូបនាងចាននឹងរួមទាំងបងស្រីក៏បានចានចោលនឹងបដិសេធដែរថារូបខ្លួនស្រឡាញ់សគុណកញ្ញាមែនពិតតែមិនបានវះកាត់កែសម្ផស្សឲ្យដូចនោះទេគ្រប់យ៉ាងវាជាធម្មជាតិតែប៉ុណ្ណោះដែលធ្វើឲ្យកញ្ញាមានភាពចាស្រដៀងនឹងអាយដលខ្លួនចាបងប្អូនពិតជាដូចគ្នាមែនទេចាអញ្ចឹងតើតោងនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាចាជាចុងក្រោយសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា